បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តបាទតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងបាទតាមរយៈបណ្ដាសង្គម YouTube កាលពេលនេះនៅវេលាតឡមកជួបគ្នាសាជាថ្មីទៀតហើយជាមួយនឹង Channel Medium You របស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាពិតជាមិនធម្មតាមែនស្ងាត់ស្ងាត់ទុកការចាប់អារម្មណ៍ខ្លាំងលោកអុកញ៉ាលេងណវត្រាបើកសាងសង់វិមានព្រីមវ៉ាធីជាស្ដេចវិឡាដ៏ល្អកិត្យានុភាពសម្រាប់លោកបងមួយខែត្រឹមតែបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមរីករាយស្នាប់ជាមួយខ្ញុំបាទសូមចុចចែកแชร์ម្នាក់មួយបាទ Subscribe ពីជានឹងរូបកណ្ដឹងពីជាដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបាទជាបន្តបន្តទៀតពិតជាមិនធម្មតាមែនក៏ក្រើកពេញនឹងទៀតហើយលេខសុទ្ធតែលៀនលៀនដុល្លារអញ្ចឹងថ្ងៃនេះប្លែកភ្នែកទៀតហើយនៅមុននេះបន្តិចនៅថ្ងៃទី22ខែកក្កដាឆ្នាំ2021បាទយោងតាមប្រភពព័ត៌មានផេកបាទអ្នកអង្គការលេខណវត្រាបានបង្ហោះតកតងនឹងវិមានសំទោសវិឡាយ៉ាងធំបែបនេះជាវិមានព្រីវ៉ាធីជាស្ដេចវិឡាដ៏មានគិតជានុភាពប្រណិតភាពឧត្តុង្គឧត្តមសំទោសឧត្តមភាពនៃភាពអស្ចារ្យការរស់នៅវិមានឯកជនក្នុងកំពូលភូមិគ្រឹះដល់ល្អឯកគ្មានគូប្រៀបវិមានព្រីមវ៉ាធីចាប់ផ្ដើមទទួលលុយកក់ក្នុងពេលឆាប់ឆាប់នេះហើយអតិថិជនទាំងអស់បង់រំលោភប្រចាំខែត្រឹមតែ20,000ដុល្លារក្នុងមួយខែដោយគ្មានការប្រាក់រយៈពេល3ឆ្នាំតម្លៃពេញ 3.95 ដុល្លារ3,905,000ដុល្លារតម្លៃបងផ្ដាច់ត្រឹមតែ2,95 ដុល្លារ2,905,000ដុល្លារត្រៃប៉ុណ្ណោះទាំងអស់ចាប់អារម្មណ៍សូមទំនាក់ទំនងប្រឹក្សាយោបល់011 25 ក្រេ4 066 6 44 44 44ទំហំដី100x100ស្មើនឹង10,000ការ៉េទំហំផ្ទះរួមកន្លែងចតឡាន91m x60m សាច់ផ្ទះ52x28m កម្ពស់3ជាន់ចំណតឡានបាន16ឡានចំណតហេលីកូធ័រ1ជាន់ផ្ទះដីបន្ទប់ទទួលភ្ញៀវធំ1បន្ទប់ទទួលភ្ញៀវតូច1ចង្ក្រានបាយធំ1ចង្ក្រានបាយតូច1ចង្ក្រានមិនមានក្លិនកន្លែងញ៉ាំបាយសម្រាប់ជួបជុំធំ1កន្លែងញ៉ាំបាយសម្រាប់គ្រួសារមួយបន្ទប់អ្នកបម្រើ2បន្ទប់ថៃកុងឡាន2បន្ទប់ហាត់ប្រែ1បន្ទប់មើលកុន1បន្ទប់សម្រាប់ទទួលភ្ញៀវ1បន្ទប់ទឹក6ខាងក្រោមមានអាងហែលទឹក1បន្ទប់សម្អាតប្រែ1រៀនហែលខាងក្រោយផ្ទះសម្រាប់ជួបជុំ1ជាន់ទី1បន្ទប់ដេក9បន្ទប់ម៉ាសសាសំទោស Master 1បន្ទប់ធំ1បន្ទប់កណ្ដាល7បន្ទប់ទទួលភ្ញៀវធំ1បន្ទប់គ្រួសារ1បន្ទប់ទឹក9ជាន់ទី2បន្ទប់ Karaoke 1បន្ទប់កំសាន្ត1ទីតាំងតាមបណ្ដោយផ្លូវជាតិលេខ 6A បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺតាក់ទងជាមួយអ្នកអង្គការលេខណវត្រាបានសាងសង់ភូមិគ្រឹះលោកជាស្ដេចភូមិគ្រឹះតែម្ដងបាទ
ជាចុងបញ្ចប់នៃព័ត៌មាននេះបាទក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិមិត្តអ្នកគ្នាដែលបានចំណាយពេលវេលាដើម្បីតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរាល់កំហុសឆ្គងទាំងឡាយឬក៏មានពាក្យលើកលែងខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា